គិតផ្លូវចិត្តលើកនេះគឺនៅតាមថារឿងកូនស្លាប់គឺជារឿងមួយក៏ប៉ុន្តែនៅពេលដែលយើងស្រែកសុំមេបញ្ជាការរបស់យើងថាបងខ្ញុំសុំយកកូនខ្ញុំទៅកោះហើយខ្ញុំសុំកំណត់ប្រពន្ធខ្ញុំការឆ្លើយតបត្រឡប់មកវិញនោះបានត្រឹមនិយាយថាបើមិត្តឯងនៅកូននេះក៏វាមិនយល់ហើយប្រពន្ធមិត្តឯងក៏មានពេកមើលឲ្យដែរនេះជារឿងការប៉ះទង្គិចធំបំផុតទីចុងបំផុតគឺបានគេថាខ្ញុំបណ្ណាខ្ញុំក្បត់យូរហើយអាពតចោតតែក្បត់នឹងខ្ញុំបណ្ណាខ្ញុំក្បត់យូរហើយមិនមែនក្បត់មួយថ្ងៃពីរថ្ងៃទេក្បត់យូរហើយគាត់ដែរឱកាសវាមិនតំដល់ទីក្រុងញូវយ៉កអង្គប្រជុំបានលើកឡើងពីករណីលេចឮថាមានអំពើសម្រាប់រង្គាលប្រឡាយពុះសាសដែលកើតមានឡើងនៅក្នុងប្រទេសកម្ពុជាលោកអៀងសេរីជារដ្ឋមន្ត្រីការបរទេសនិងជាតំណាងប្រទេសកម្ពុជាប្រជាធិបតេយ្យបានឡើងការពីថានៅប្រទេសកម្ពុជាពុំមានអំពើបែបនេះកើតឡើងទេអៀងសេរីបាននិយាយថាប្រជារាស្ត្រកម្ពុជាកំពុងតែកសាងប្រទេសយ៉ាងស្រស្អាតស្រស្អាតហើយមានអាហារហូបចុកពុំមានខ្វះខាតអ្វីឡើយហើយពុំមានការសម្លាប់រង្គាលដោយការលើកឡើងរបស់ពួកចក្រពត្តិប្រទេសកេរ្តិ៍យ៉ានោះឡើយអង្គសន្និបាតបានសម្រេចបញ្ជូនលោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិលោកគូវ៉លដែមឲ្យអញ្ជើញចុះទៅសង្កេតការនៅក្នុងប្រទេសកម្ពុជានៅមុនដំណាច់ឆ្នាំ1978នេះស្របពេលជាមួយគ្នានេះដែរស្ថានភាពនៅព្រំប្រទល់ដែនជាមួយនឹងយួនមានសភាពពុះកញ្ជ្រោលដែលប៉ុលពតដឹងថាយួនបំរុងនឹងវាយប្រហារជាទ្រង់ទ្រាយធំមកលើកម្ពុជាក្នុងពេលឆាប់ៗនេះជាពុំខានប៉ុលពតដឹងថាកម្លាំងខ្លួនគឺពុំអាចទប់ទល់ជាមួយនឹងតបយួនបានឡើយប៉ុលពតដែលខិតខំប្រឹងប្រែងបិទទ្វារកម្ពុជាយូរណាស់មកហើយក៏បានសុខចិត្តបើកទ្វារឲ្យអ្នកកសែតលោកខាងលិចមួយចំនួនតែមានអ្នកស្រីអេលីសាបេតផងដែរឲ្យចូលមកជាសាក្សីក្នុងព្រឹត្តិការណ៍នោះយួនបានដឹងគម្រោងការនេះក៏អុកឡុកក្រុមអ្នកកសែតនេះបណ្ដាលឲ្យមានការស្លាប់អ្នកកសែតផងដែរនៅពេលនោះយួនដែលរងចាំឱកាសលេបត្របាក់ឈ្លានពាននិងកាន់កាប់ស្រុកខ្មែរធ្វើអាណានិគមតាមការត្រួសត្រាយរបស់មេដឹកនាំខ្លួនជាយូរយារណាស់មកហើយនោះយល់ថាគ្មានឱកាសណាប្រសើរជាងពេលនេះឡើយយួនចង់បណ្ដែតពេលទុកដើម្បីសម្លាប់ខ្មែរឲ្យអស់តាមប្រាថ្នារបស់មេដឹកនាំយួនប៉ុន្តែយួនយល់ថាពុំអាចរងចាំយូរទៅទៀតបានឡើយព្រោះទី1ប៉ុលពតបានបង្ហើបទ្វារឲ្យបរទេសចូលហើយទី2លោកអគ្គលេខាធិការនៃអង្គការសហប្រជាជាតិនឹងទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាឆាប់ៗនេះផងដែរដូច្នេះគម្រោងការដែលគិតទុកជាយូរមកហើយគឺជាឱកាសដ៏ថ្លៃថ្លាបំផុតដែលវាត្រូវតែអនុវត្តនៅក្នុងពេលនេះជាដាច់ខាតដោយយល់ឃើញយ៉ាងដូច្នេះអ្នកដឹកនាំយួនបានរៀបចំការវាយប្រហារនេះយ៉ាងប្រញាប់ប្រញាល់មុនការគ្រោងទុកហើយបានហៅមេតបម្នាក់ៗមកពីប្រទេសយួនខាងជើងដឹកនាំប្រយុទ្ធហើយបានជ្រើសរើសយកយប់ថ្ងៃគ្រីស្មាសទី25ខែធ្នូឆ្នាំ1978ដោយឲ្យមេតបនេះបាញ់កំភ្លើងខ្លីមួយគ្រាប់ឡើងលើជាសញ្ញានៃការឈ្លានពានរបស់ពួកគេផងនេះជាការចាប់ផ្ដើមនឹងដើមរឿងនៃថ្ងៃ7មករាយួនអត់មានខ្វល់ពីប៉ុលពតសម្រាប់ខ្មែរនោះទេគឺវាចង់អស់បន្លាយស្ថានភាពឲ្យខ្មែរស្លាប់បន្តទៀតតែពេលវេលាតម្រូវឲ្យគេឈ្លានពាននេះប្រកបទៅដោយអត្តន័យដោយគ្មានការជឿជាក់ពីបរទេសឬពីអង្គការសហប្រជាជាតិឡើយយួនវាបានដឹងថាបើប្រទេសមួយឈ្លានពានប្រទេសមួយទៀតតាមរបៀបយោធាគឺច្បាស់ជាទទួលការស្កោតទោសជាអន្តរជាតិជាពំខានឡើយដូច្នេះវាត្រូវតែប្រម៉ែប្រមូលខ្មែរដើម្បីបន្ធូរបន្ថយទោសភាពស្រុកច្បាប់របស់យួនខ្មែរមួយក្រុមដែលប៉ុនប៉ងចិញ្ចឹមក្រុងទុកជាយូរមកហើយនោះដូចជាលោកប៉ែនសវណ្ណហេងចម្រិនជាស៊ីមហ៊ុនសែនឲ្យរត់ក្រោយរទេះកង់យួនហើយអួតខ្លួនថានាំយួនមករំដោះខ្មែរ
ហើយលួចទ្រព្យសម្បត្តិម្ដាយខ្លួនហើយស្រែងតែខ្លួននេះជាវីរៈបុរសមករំដោះខ្មែរបើយើងស្ដាប់មួយផ្លែទៅវាហាក់ដូចជាសំរម្យណាស់សម្រាប់ផ្នែកមនោសញ្ចេតនាប៉ុន្តែតាមលក្ខណៈច្បាប់អន្តរជាតិនិងតាមផ្លូវវីរៈបុរសជាតិគឺมันអាចទទួលយកនៅកិត្តិយសបែបនេះបានឡើយប្រទេសមួយដែលយកលេសថាមករំដោះប្រទេសមួយទៀតគឺវាខុសទៅនឹងច្បាប់អន្តរជាតិព្រោះនេះគឺជាកិច្ចការផ្ទៃក្នុងនិងអធិបតេយ្យភាពរបស់ប្រទេសនោះយួនបានដឹងច្បាស់ណាស់ថាមានការកាប់សម្លាប់ហើយយួនខ្លួនឯងនេះជាអ្នកសំគណិតក្នុងការសម្លាប់នេះដែរហើយអ្វីក៏យួនមិនយកសំណើនេះទៅប្តឹងអង្គការសហប្រជាជាតិដើម្បីសុំអនុញ្ញាតមករំដោះខ្មែរទៅដោយករណីប្រទេសអ៊ីរ៉ាក់ជាដើមបើយើងមើលឲ្យជ្រៅថាក្រោយថ្ងៃ7មករានេះតើខ្មែរបានបាត់បង់អ្វីខ្លះមកដល់សពថ្ងៃនេះអធិបតេយ្យភាពបូរណភាពទឹកដីជនជាតិយួនរាប់លានអ្នកមករស់នៅដោយខុសច្បាប់សេដ្ឋកិច្ចដីធ្លីវិនិយោគធំធំត្រូវធ្លាក់ទៅលើជនជាតិយួនយ៉ាងសន្ធឹកសន្ធាប់ជាថ្នូរនឹងការមករំដោះខ្មែរដូច្នេះថ្ងៃ7មករាមិនមែនជាថ្ងៃរំដោះទេគឺជាអំពើឈ្លានពានដែលបានគ្រោងទុកសម្រាប់ជាផលប្រយោជន៍របស់យួនពិតប្រាកដ7មករាយួនឈ្លានពានកម្ពុជាយួនត្រូវតែសងខូចខាតមកកម្ពុជាតាមច្បាប់អន្តរជាតិយួនជាឃាតកររីឯបពួកមេរិកនាំសពថ្ងៃនាំឃាតករចូលផ្ទះសម្លាប់ម្ដាយឯងគឺមានទោសស្មើនឹងឃាត